ហើយនឹងបានធ្វើដំណើរអស់ពេលជាយូរដើរកាត់ស្រែចម្ការកាត់ដីវាលដាំដំឡូងបាទឥឡូវមកដល់ប្រាសាទមួយនៅដុំហ្នឹងគេហៅតាពាំងឈូកបាទបារាយឈូកហើយខ្ញុំក៏អត់ដឹងច្បាស់ថាប្រាសាទហ្នឹងដំបូងឡើយគេដាក់ឈ្មោះអ្វីដែរអត់ដឹងទេគ្រាន់តែអ្នកស្រុកភូមិដែលគាត់ស្គាល់គាត់ហៅប្រាសាទតាពាំងឈូកដោយសារបារាយនៅខាងកាប់សាទហ្នឹងវាមានឈូកច្រើនអញ្ចឹងគេក៏ហៅឈ្មោះតាមហ្នឹងទៅបាទឥឡូវយើងបានមកដល់ហើយប្រាសាទនេះបាទសាងសង់ភាគច្រើនគឺពីថ្មបាទដូចជាឥដ្ឋបាទមិនដឹងជាថ្មមិនដឹងជាឥដ្ឋខ្ញុំអត់ស្គាល់ច្បាស់ដែរប៉ុន្តែមើលទៅដូចជាឥដ្ឋបាទបានសាងសង់ឡើងបាទមានជាច្រើនប្រាសាទប៉ុន្តែដោយសារនៅបរិវេណនេះប្រាសាទជាច្រើនបានបាក់បែកបានរាយប៉ាយអស់បាទអត់សូវមានប្រាសាទណាដែលនៅល្អរឹងមាំទេបាទបាក់បែកទៅជាគំនរអស់បាទក៏មានប្រាសាទខ្លះបាទដូចពុកម៉ែបងប្អូនបានមើលឃើញគឺវានៅមានរូបរាងល្អស្អាតដែរដែលយើងអាចមើលនិងកយគន់បាទមកលេងបានបាទនេះប្រាសាទមួយដែលមើលទៅមានការបាក់បែកខ្លះហើយប្រាសាទមួយនេះទៀតបាទខ្លោងទ្វារមើលទៅបាក់បែកបាទប៉ុន្តែតួប្រាសាទគឺនៅរាងរឹងមាំបាទនៅទីនេះសម្បូរវល្លិបណ្ដោពេជ្របាទនេះទើបតែត្រុសត្រាយសម្អាតរួចបាទមុនដែលខ្ញុំបានមកដល់បាទដោយសារប្រាសាទនេះនៅមានរូបរាងល្អស្អាតទើបបានបញ្ចូលទៅការថែទាំបាទប្រាសាទនេះគឺនៅមិនឆ្ងាយពីប្រាសាទតាពាំងស្វាយទេបាទហើយក៏ជាផ្លូវដែលទៅមើលប្រាសាទកំហាត់ដែរបាទដុំនេះគឺមានប្រាសាទជាច្រើនប៉ុន្តែដោយប្រាសាទខ្លះវាបាក់បែកសល់តែគ្រឹះផ្ទាំងសិលាអត់សូវមានសល់រូបរាងទេបាទខាងដុំនេះគឺមានតែប្រាសាទ3បាទប្រាសាទតាពាំងឈូកប្រាសាទទាំងស្វាយនិងប្រាសាទកំហាត់បាទដែលនៅល្អស្អាតនិងមាំដែលយើងបាទអាចមកមើលបានទស្សនាបាទឃើញពីទិដ្ឋភាពដ៏ស្រស់ស្អាត